nhôm á dạy chọn đo ngày tha mà nụ sợi dương á nơi pe đã rơi đại cứu á cứ dương đã stong đa ca tiêm ti bao dương stong đa tiêm ti để bao dương nó cứ tiệp tiệp mình tàn xong tàn nơi đo khổm đầy mỏng đôi confession khăn khỏi nhìn chồng cứ gọi ban dạy tha trong mơ chất khỉ ớt quát ai dụ đâm bấy chân nắm chìa mà nụ sợi hai quát cổ bố mà mái chất sợ bấy cổ lỗ hà sợ bràm quát hai quát sạt hay cute ấy đã quát trong ban á cứ mà mái bát phèm tập bản năng này quạt ở tiêm ti ấy chưa nè thầm ta tha mình lúc pro để cố tập bản năng vậy tớ sáng đá cứ nơi khổm đầy mỏng quạt trong ban ta cố hay ở bản năng này hay nhom vậy nấy cứ mềm bắt tô quạt để tha quạt mình sáng đá tiêm ấy nè cứ trong bắt chạy tha sáng côm rồi bao giờ á cứ biến âm nước sấy ở trong tiêm ti chờ nè cứ thầm mấy sáng đá để dùng trong ban bìm nước pro á cứ sáng ta ở miền mỏng nấy cứ chưa ai đã sáng côm biến dương bàn tay nè nặng ở khnề mà mơ nè confession របស់មនុស្សប្រុសម្នាក់នេះអាយុ23ឆ្នាំមកម៉ែ72គាត់ចង់បានអីខ្លះពីដៃគូរបស់គាត់តើតើមានការងារត្រូវតែរៀនដល់ថ្នាក់មហាវិទ្យាល័យហើយបានបន្ទុកខ្ពស់ទៀតត្រូវតែមានចំនួនខ្លួនឯងមានការងារហើយមានចំនួនទៀតនិយាយទៅមនុស្សបាច់ដេកហ្មងណា8ម៉ោងធ្វើការងារពេញម៉ោងហើយចេញមកដល់តែវិញគឺត្រូវតែមានមុខចំនួនទៀតឃើញតែអានេះតែ3ចំណុចទេណានៅទៀតប៉ុណ្ណឹងហើយគឺត្រូវមានត្រូវខំ50គីឡូគាត់ថាគាត់អត់ចូលចិត្តមនុស្សស្រីដែលមានធំទេអញ្ចឹងបើសិនបើមានធំកុំខ្វល់អីព្រោះគាត់និយាយទៅគាត់គិតថាគាត់ជាមនុស្សដែរអស្ចារ្យគាត់ទៀមទាបានពេញមកស្រឡាញ់អញ្ចឹងណាមនុស្សស្រីដែលអត់ស្អាតហើយតាមពិតទៅទោះបីជាគាត់មានធំឬក៏គីឡូប្រមាណក៏ដោយក៏នៅតែស្អាតដែរប៉ុន្តែធ្វើម៉េចគាត់គិតអត់ដល់ហ្នឹងណាត្រូវតែឆ្លាតត្រូវតែស្អាតហើយត្រូវតែចរិតចេញមកជាមនុស្សស្រីត្រូវជា gamer girl ត្រូវចេះលេងហ្គេមទៀតអាយ៉ាអញ្ចឹងធ្វើការ8ម៉ោងមានចំនួនខ្លួនឯងថាចំណាយរយៈពេលមួយថ្ងៃ 3-4 ម៉ោងដើម្បីចំនួន2 10ម៉ោងហើយណា2 10ម៉ោងហើយ gamer girl ត្រូវលេងហ្គេមទៀត2 10ម៉ោងអញ្ចឹងលេងហ្គេមទៀតម៉ានមួយថ្ងៃ2ម៉ោងឧទាហរណ៍មួយថ្ងៃ2ម៉ោងវាឡើង4 10ម៉ោងហើយចុះជីកទៅជីកមកទៅធ្វើការថា2ម៉ោងទៀត6 10ម៉ោងហើយហើយម៉ោងដេកអីគាត់ដេកមិនគាត់ញ៉ាំបាយមិនគាត់ធ្វើការមិនគាត់សម្រាកខ្លួនឯងមិនគឺមនុស្សស្រីនេះហ่ะប៉ាកែហ្មងសឹងតែថាមួយថ្ងៃគឺគាត់មាន30ម៉ោងតែខ្លួនឯងហ្មងហើយអត់មានរោមឃ្លីអីខ្ពើមកនិយាយទៅរឿងធម្មជាតិរបស់មនុស្សណាគេក៏មានរោមលើខ្លួនដែរសឹងតែមនុស្សគ្រប់គ្នាគឺសឹងមានរោមលើខ្លួនប៉ុន្តែអត់ទេគាត់អត់ចូលចិត្តទេគាត់ខ្ពើមណាស់ដែលមនុស្សយើងកើតមកជាមនុស្សមានជីវៈវិជាត្រូវតែព្រហ្មចារីយ៍ហើយធ្វើការងារផ្ទះទៀតហើយចេះធ្វើម្ហូបទៀតមានចំនួនមានការងារលេងហ្គេមហើយចេះធ្វើម្ហូបហើយត្រូវធ្វើការងារផ្ទះទៀតហើយមានការអឺហើយចេះត្រូវនិយាយជាមួយនឹងចាស់ទុំទៀតហើយអត់ចង់បានសបល់ស្អែមទេត្រូវតែសបល់សទៀតបើទោះបីជាគាត់មានការងារទាំងអស់នេះក៏ដោយគាត់ត្រូវខ្វល់ពីសបល់ខ្លួនឯងទៀតហើយត្រូវចេះញ៉ែប៉ុន្តែបែរជាប្រកែនៅលើក្រែប្រកែនៅលើក្រែប៉ុន្តែអត់ធ្លាប់ទេអត់មានបាត់ពិសោទេគឺគាត់កើតមកពីធម្មជាតិមកគឺគាត់ប៉ាកែហ្មងគាត់អត់ហ៊ាននិយាយពីរឿងហ្នឹងឯងគាត់ជាមនុស្សដែលមានព្រហ្មចារីយ៍គាត់អត់ហ៊ាននិយាយពីរឿងនៅលើខែហ្នឹងឯងព្រោះគាត់គឺជាមនុស្សស្រីដែលល្អគ្រប់លក្ខណៈណាតាមមនុស្សប្រុសអីដែលមនុស្សប្រុសនិយាយប៉ុន្តែគាត់ឡើងលើខែព្រាមបាត់ពិសោគេបាត់ពិសោគាត់ដូចមនុស្សដែលគេធ្លាប់20 30ឆ្នាំអញ្ចឹងគឺមានពីកំណើតដងពីកំណើតហ្មងមិនធ្វើតែដងចំនួនមិនធ្វើតែប៉ាកែរៀនទេណាប៉ាកែគ្រប់មុខទាំងអស់ហើយចេះធ្វើម្ហូបទៀតអូនិយាយទៅមនុស្សស្រីគាត់ចង់បាននេះគឺសឹងតែថាចោះមកពីឋានទេវតាហ្មងណាប៉ុន្តែសួរថាគាត់ខ្លួនឯងវិញគាត់មានអីគេដើម្បីផ្ដល់ទៅឲ្យគេអ្នកទាំងអស់គ្នាមួយអាទិត្យណា50ដុល្លារមកតាត់50ដុល្លារមានទាំងអស់ហ្នឹងហើយមានចំនួនខ្លួនឯងមានចំនួនខ្លួនឯងមានការងារប៉ុន្តែគាត់ឲ្យមួយថ្ងៃមកតាត់50ដុល្លារគាត់មើលយើងមានចំនួនផងយើងមានការងារផងបានប្រាក់ខែផងអីផងយើងត្រូវការអត់50ដុល្លារនៅក្នុងមួយតាត់ហ្នឹងគុំវាស្ថានគាត់បើសិនបើមិនមែនជាមនុស្សទេវតាបែបហ្នឹងគុំចំណាយពេលវេលាគាត់ចោលអត់ប្រយោជន៍អីទាំងអស់គ្នាខ្ញុំនិយាយតែខ្ញុំក៏ចង់ដឹងដែរថាតើមនុស្សស្រីបែបណាដែលមានគ្រប់តាមអីដែលគាត់ចង់បានបែបនេះអញ្ចឹងមេរៀនដែលយើងរៀននៅពេលដែលយើងឃើញប្រៀបធៀបពីនេះហើយគឺអីគេគឺស្រីស្រីគ្នាយើងដាក់ស្តង់ដាឲ្យខ្ពស់មកកុំទៀមទាត្រឹមតែថា 1.85 មកទៀមទាទាំងអស់មកចង់បានអីគេខ្លះព្រោះយើងឃើញថាប្រុសប្រុសគេទៀមទាអីពីយើងខ្លះសឹងតែថាយើងខ្លាយទៅជាមនុស្សទេវតាអាចមួយថ្ងៃមាន30ម៉ោងនៅក្នុងខ្លួនយើងមាន30ម៉ោងហ្មងនិយាយទៅសឹងតែថាច្បាប់ធម្មជាតិគឺត្រូវតែ
bảy chữ bắp thôi mà chị đang define nature nó ban mong á đầm bay thưa ca như thằng nó ban đầm bay group chùm nội rồi bỏ qua nó ban chẳng hay đây ban chỉ những đã xong đa bỏ dương tiếp đấy tiêm tiền của hơn.